ប <oticality> ្រិមិត្តជាទីមេត្រីអបអសាតោអ្នកនាងសកុននីសាបានជាសះស្បើយពីជំងឺ Covid-19 ហើយគួរឲ្យដឹងផងដែរថានៅថ្ងៃទី10ខែមីនាឆ្នាំ2021កន្លងតទៅអ្នកនាងសកុននីសាតារាជំនាញជួមមកដល់ល្បីឈ្មោះមួយរូបនៅក្នុងផលិតកម្មហងមេះបានធ្វើការប្រកាសជាសាធារណៈនៅលើក ணைய នៃ Facebook ថា អ្នកនាងមានលទ្ធផលចេ COVID-19 វិជ្ជមានហើយប្រាប់ឲ្យបងប្អូនទាំងអស់មានការប្រុងប្រយ័ត្នដោយឡែកនៅថ្ងៃទី26ខែមិនិលឆ្នាំ2021នេះគឺជាដំណឹងល្អដោយអ្នកនាងបានប្រាប់ឲ្យដឹងថាបានជាសះស្បើយពីជំងឺ COVID-19 នេះហើយក្នុងនោះអ្នកនាងសកុននីសាបានសរសេរប្រាប់នៅក្នុងបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនរបស់ខ្លួនថា ថ្ងៃនេះខ្ញុំបានជិះហើយគ្រូបេតថាខ្ញុំអាចចេញទៅផ្ទះវិញបានថ្ងៃនេះហើយតែក៏ត្រូវបន្តការខុំខ្លួនឲ្យដាច់ដុំឡើយក្នុងបន្ទុំតាមម្នាក់ឯងចំនួន14ថ្ងៃបន្តថែមទៀតដែរខ្ញុំនឹងគោរពតាមកាលការនេះដើម្បីសុខភាពក្រុមគ្រួសារខ្ញុំចាអបអសាតូផងពេលនេះអ្នកនាងសកុននីសាបានជាសះស្បើយពីជំងឺ Covid 19ដែរហើយបន្តពីអ្នកនាង កៅច័ន្ទនិមលក៏ដូចជាវិឌីណេតបានជាសះស្បើយនេះគឺជាដំណឹងមួយដ៏ល្អខ្លាំងមែនទែនកូវីដ -19 ព្យាបាលអាចជាហើយក៏អាចទទួលមរណភាពផងដែរដោយសារវាគឺជាជំងឺជាប់ងើបដល់កាយសហស៊ីសួតមនុស្សលឿនខ្លាំងជាទីបំផុតមេរោគកូវីដ -19 ដែលបំលែងខ្លួនថ្មីនេះមិនគួរធ្វេសប្រហែសជាដាច់ខាតហើយក៏មិនគួរទុកចោលថា ម <mân> នុស្សនៅក្បែរខ្លួនมันអាចមានโควิดប៉ុន្តែវាគឺជាវិបដិសារីចំពោះបងប្អូនដែលបានឆ្លងមួយចំនួនដែលយល់ថាមនុស្សຈັດដិតมันអាចឆ្លងโควิดប៉ុន្តែបានឆ្លងរួចទៅហើយចាហើយតេតតងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា